ចាគាត់ខ្លួនជនសង្ស័យជួញដូរនិងប្រើប្រាស់គ្រឿងញៀនមួយក្រុមចំនួន6នាក់ជាបន្តបន្ទាប់ចាគាត់ខ្លួនជនសង្ស័យជួញដូរនិងប្រើប្រាស់គ្រឿងញៀនមួយក្រុម6នាក់ជាបន្តបន្ទាប់ត្រូវបានបញ្ជូនទៅការិយាល័យស្នងការនគរបាលខេត្តចាត់ការបន្តនៅនាព្រឹកថ្ងៃទី20ខែសីហាឆ្នាំ2018លោកវិរៈសេនីយ៍ឯកថុនសិនដេតអធិការក្រុងប៉ោយប៉ែតប្រាប់ថាកម្លាំងនគរបាលប៉ោះបានចុះល្បាតការពារសន្តិសុខនៅតាមភូមិបានឆែកឆេរឃើញមុខសញ្ញាបាន3នាក់កំពុងជិះម៉ូតូធ្វើសកម្មភាពរកឃើញថ្នាំញៀន4ថង់តូចនៅវេលាម៉ោង1នាទីយប់នៅថ្ងៃទី19ខែសីហាឆ្នាំ2018នៅចំណុចភូមិមិត្តភាពសង្កាត់នឹងក្រុងប៉ោយប៉ែតជនសង្ស័យម្នាក់ឈ្មោះប្រុសលីភេទប្រុសអាយុ17ឆ្នាំទី2ឈ្មោះសងចន្ទថាភេទប្រុសអាយុ18ឆ្នាំជនសង្ស័យទាំងពីរនាក់រស់នៅសង្កាត់នឹងក្រុងប៉ោយប៉ែតទី3ឈ្មោះអុកដារ៉ូភេទប្រុសអាយុ18ឆ្នាំឃុំស្វាយស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យលោកបានបញ្ជាក់ថានៅថ្ងៃដដែលក្រោយពីសាកសួរជនសង្ស័យខាងលើក្រុមសមត្ថកិច្ចបានឈានដល់ការឃាត់ខ្លួនមេខ្លោងជួញដូរម្នាក់ឈ្មោះកឹមសីថាហើយដឹកភេទប្រុសអាយុប្រហែលជាង40ឆ្នាំនិងបាក់ពួក2នាក់ទៀតនៅក្នុងបន្ទប់ B9 នៅវេលាម៉ោង13នាទីនៅក្នុងភូមិក្បាលស្ពាន1សង្កាត់នឹងក្រុងប៉ោយប៉ែតដកហូតបានវត្ថុតាងម្សៅក្រាមពណ៌សថ្លាចំនួន3ថង់ថ្នាំគ្រាប់ពណ៌ផ្កាឈូក3គ្រាប់ចិញ្ចិញថ្លឹងគ្រឿងញៀន2រួមទាំងឧបករណ៍ប្រើប្រាស់គ្រឿងញៀន1ចំនួនទៀតជនសង្ស័យទាំង6នាក់ត្រូវបានកសាងសំណុំរឿងបញ្ជូនបន្តទៅការិយាល័យជំនាញនៃស្នងការនគរបាលខេត្តចាត់ការបន្តចា៎ហ្នឹងហើយអានេះគឺជាករណីរឿងករណីគ្រឿងញៀនបងប្អូនដឹងហើយគ្រឿងញៀនគឺជាថ្នាំដែលប្រើទៅវាខុសច្បាប់ហើយវាធ្វើបង្កឲ្យយើងនឹងមានបញ្ហាផលប៉ះពាល់ទៀតអញ្ចឹងសូមជៀសឆ្ងាយពីគ្រឿងញៀនដោយសារតែឥឡូវខាងសមត្ថកិច្ចយើងបានចុះទៅតាមមូលដ្ឋានដើម្បីស្វែងរកអ្នកដែលប្រើប្រាស់ហើយនឹងផ្ដន់ទីតោះតាមច្បាប់ទៀតផងអញ្ចឹងសូមអំពាវនាវដល់បងប្អូនទាំងអស់ដែលចូលចិត្តប្រើប្រាស់នឹងជួញដូរនឹងសូមមេត្តាកាត់បន្ថយឬក៏បញ្ឈប់ទៅព្រោះអានេះគឺជាអំពើខុសច្បាប់ចា៎